But doesn't even say. Do you take it out or no? Because if we keep this on, this here is just going to be the recirculating. So we're just going to be cleaning itself inside there. But if you want to blow out, common sense says you do have to take these ones out. But it doesn't say. ជំរាប សួរ សូម ស្វាគមន៍ បងប្អូន ទាំង អស់ គ្នា ចា បងប្អូន មើល ថា មាន អី ប្លែក នៅ ពី ក្រោយ ខ្ញុំ ហ្នឹង ថារ៉ា ចា នេះ គឺ ជា microwave mark ថ្មី ពួក យើង អដែល បាន ឃើញ ទេ អដែល ជួប ប្រទេស ហេ រាល់ ដង ពួក យើង អាសា ទៅ មើល ដែរ ដោយ សារ ចង់ បដូរ អា microwave អា mark ចាស់ ហ្នឹង យូរ ហើយ ខ្ញុំ ប្រាប់ ប្តី ខ្ញុំ ថា ខ្ញុំ ចង់ បដូរ ទៅ ដាក់ hot range ធម្មតា គ្រាន់ ថា ដាក់ អា map ជប់ ជប់ ក្លិន ទេ ហើយ ណា មួយ អា microwave ចាស់ ហ្នឹង ពួក យើង ទិញ ផ្ទះ មក នឹង វា មក ជាមួយ ផ្ទះ ហ្នឹង តែ microwave នឹងវាខូចហើយនៅពេលដែលយើងកម្ដៅមកហូបវាលន់សម្លេងគឺថាខ្លាំងមែនតើខ្ញុំជាអភ័យថាអូកំប្រើវាយើងប្រើបាន2ថ្ងៃបន្ទាប់ពីបានចូលនៅផ្ទះហ្នឹងបើសិនជាយើងប្រើវាយូរយូរទៅខ្លាចវាមានដូចថាមាន radiation ណាយើងកម្ដៅមកហូបហ្នឹងវាចេញមកខាងក្រៅអញ្ចឹងវាប៉ះពាល់សុខភាពហើយអញ្ចឹងបានពួកយើងដាក់ microwave មួយចំហៀងនេះបើអាផ្ទះចាស់វិញផ្ទះចាស់របស់ខ្ញុំហ្នឹងអត់មាន microwave hot range ចេះទេអាវាមានតែដូចថាហ្វានធម្មតាដើម្បីជប់យកក្លិនណាមិនតែមួយនឹងជប់យកក្លិនល្អមែនបើអាមួយចាស់វិញអា microwave ចាស់វិញដែលមកជាមួយផ្ទះហ្នឹងវាអត់សូវល្អទេដោយសារអា microwave ហ្នឹងវាដូចថាវាអត់សូវលយចេញមកបើអាម៉ាក់ថ្មីនេះវិញបងប្អូនមើលនេះរៀងស្ដើងស្ដើងឡើងទៅលើអញ្ចឹងដូច្នេះវាមានកន្លែងដែលយើងអាចដាក់ឆ្នាំងរៀងជ្រៅហើយណាមួយវាលយចេញមកអញ្ចឹងគាត់ដងអាម៉ាក់ចាស់វាហ៊ុញទៅក្រោយចាវាហ៊ុញទៅខាងក្រោយអញ្ចឹងដូច្នេះនៅពេលដែលយើងចំអិនអាហារវាសូវជប់ទេវាជប់ដែរគ្រាន់ថាវាផុតទៅអា microwave ហ្នឹងវារៀងខ្លីទៅក្រោយអញ្ចឹងដូច្នេះនៅពេលដែលយើងដាក់ឆ្នាំងនៅតម្រងចង្ក្រានខាងក្រៅនេះវាឡើងទៅលើហើយអាខ្លះវាបឺតចូលទៅក្នុងដូច្នេះវាអត់សូវស្រូបយកក្លិនល្អដូចអា hot range ធម្មតាណាប៉ុន្តែអានេះគឺថាល្អមែនតើដោយសារនេះវាចេញជាលក្ខណៈ microwave ផងនេះ microwave វារៀងវែងអញ្ចឹងហើយវារៀងខ្លែវារៀងស្ដើងជាងតាមពិតទៅខ្ញុំចង់បដូរដាក់អា hot range ធម្មតាប៉ុន្តែប្តីខ្ញុំគាត់ថាគាត់ចង់បានទេគាត់ចង់បានទេដោយសារអានោះដាក់ទៅវាសូវស្អាតហ៎ហើយខ្ញុំគាត់ថាឥឡូវយើងចាំមើលសិនប្រហែលជា hot fan ណាដែលវាស្អាតអីអញ្ចឹងយើងចាំទិញហើយចៃដន្យអីទៅ Costco នឹងដើរលេងដល់លេងហើយបន្ទាប់មកជួបប្រទះហើយចេះឆ្ងល់ថាអាហ្នឹងចក្រានមែនដល់ពេលមើលចុះមើលឡើង microwave វាស្ដើងហើយវាលក្ខណៈថាប្តីខ្ញុំគាត់ថាគាត់ចង់បាន microwave ហើយខ្ញុំអត់ចង់បានប៉ុន្តែដោយសារអានេះវាស្ដើងអញ្ចឹងគេថាហ្នឹងហើយតែងអត់អីទេដោយសារអានេះវាលយចេញមកមុខអញ្ចឹងវារៀងជ្រៅខាងមុខអញ្ចឹងនៅពេលដែលខ្ញុំចំអិនអាហារហ្នឹងវាច្បាស់ជាស្រូបយកក្លិនល្អជាងអា microwave ចាស់ហើយអា microwave នេះវាមានភ្លើងនេះវាមានភ្លើងហ្នឹង high low វាមានភ្លើង3វគ្គហើយនឹងអាហ្វានវានេះវាមាន4 speed មើលខ្ញុំបើកអាលេខ4ហ្នឹងគឺថារៀងលន់ខ្លាំងបន្តិចប៉ុន្តែអត់អីទេបើសិនតែយើងអត់ចង់ដាក់អាលេខខ្លាំងហ្នឹងយើងដាក់បន្ថយទៅដោយសារបើសិនតែយើងចង់ចំអិនមកហូបអីរៀងធំក្លិនខ្លាំងដូចជាប្រហុកអីចឹងយើងដាក់លេខ4ទៅកាលពីកម្អយផ្ទះហ្នឹងវាធំក្លិនដោយសារអា microwave ចាស់ហ្នឹងខ្ញុំប្រើគឺថាខ្ញុំជាគិតថាអូមិនដឹងពេលណាបានដូរឯងដោយសារប្តីគាត់ចង់បានម៉ាក microwave ហើយខ្ញុំគិតថាខ្ញុំអត់ចង់បានឯ microwave ហ្នឹងដោយសារវាអត់សូវបូមយកក្លិនល្អដូចផ្ទះចាស់ខ្ញុំផ្ទះចាស់ហ្នឹងវាមានតែ hot range ធម្មតាណាដូច្នេះវាក្របវារៀងលយចេញដូច្នេះទៅវាក្របនៅពេលដែលខ្ញុំចំអិនអាហារបើអាម៉ាក់ចាស់វិញអា microwave អាផ្ទះនេះហ្នឹងវាដោយសារវារៀងបុកទៅក្រោយអញ្ចឹងនៅពេលដែលខ្ញុំចំអិនម្ហូបម្ដងៗហ្នឹងខ្ញុំដាក់ឆ្នាំងនៅនេះហ្នឹងដូចថាវាផុតវាអត់មានអីខាំងហ៎ឥឡូវពួកខ្ញុំអាចយកចេញបានហើយអាចហើយមានកន្លែងនេះឥឡូវពួកយើងអាចយកចេញបានហើយចង់យកចេញយូរទេតាអីខ្ញុំលើកខ្លាំងអីទៅនេះនេះមានអីឥឡូវនេះឥឡូវមានកន្លែងដើម្បីដាក់ម្ហូបនៅពេលដែលខ្ញុំចំអិនហើយជាពិសេសហ្នឹងខ្ញុំអាចថតស្រួលមែនតើខ្ញុំជាអត់ទៅអា microwave ហ្នឹងយូរហើយប៉ុន្តែអត់ចង់ដូរអានេះដោយសារ
mình đăng tha đạm mùi nà lời nâng sẽ bài chất tăng pi nè vào đây khi nhóm có sẽ bài chất quạt trong bàn mạng mai của quế hay khi nhóm trong bàn là hột phá nâng đại vi hiển liên trên lời bàn bàn đồn nó ngày tăng pi nè sẽ bài chất tăng pi nè chả lời mà mơ mai của quế chả mà đòn ní nơi khỏi nhóm nâng vào đây khi nhóm quạt bàn do mà đặt nông quả hại khỏi nâng á tầm cầm pua viên nâng á à mùi nâng á cầm pua viên nâng và hai chỉ đâm bởi in đưa cầu một hơi in của miền này vì cầm pua nâng vì hiển khẽ bà sân chị ạ thamay với nhà máy của quê thamay hột rền nhưng á à mùi nâng vì đập in cả lại được chứ nếu vì cứ tha sát đang một tên sát đang hơi lo tiệt chấm pua chấm rơi lôi chân nhá lôi chân à cha mùi ní vì chấm rơi lôi chân nâng và hai chị đâm bởi vậy vì sân lôi chân mà khăn đâm bởi cao lưu chân năng đâm bởi để dương chấm ăn mà hô bề bà ta à mùi thamay à mùi thamay nâng chấm rơi lôi chân màu chân vì khóp đôi thà lơ chẳng cả nắng á, bà hai gì mà phải pí tơ mà phải buồn ỉn, cứ thà khóc như tra mình tên, hay đại sao bị sát đau á, đại sao bị sát đau tu chân, nó pê đại dương đặt tới vì đôi thà mình năng hiện cái buồn chân việt tới, chả nắng khoan chia ca tiếp tiếp, đôi chân em bớt sân gì bom ôn trong tên nhà mạ thay á, khi em cất thà là bớt sân gì bom ôn trong tên nơi xa Costco, bom ôn ai để tên nắng ba nắng tầm chân như mạ mùi nắng. Chào khê video thay nâng miên tài bảo phần nâng hành khi nhóm xôm ở côn bóng bóng tràn nà đã bàn tạm đán video bọc nhóm tăng bị đám thổ đã chọc hai bữa sân chị bóng bóng cho chất video mùi ní nâng kết thà video ní để khi nhóm bàn bỏ sài bì mây của quê khỏi khăn hồn nhóm nâng á bóng bóng cho chất video mùi ní xôm bóng bóng cầm lệch chú chất like phong hay cầm lệch chú ý cho subscribe nâng nằm bây tư tùa bàn video thamay thamay rồi bọc nhóm nơi thay thẳng mục tiết ok xôm ở côn xôm chú mẹp lia xôm bài đọc nha bye bye cho đi dưỡng thật bộ chứ. Yeah. Anh đi con mấy ngơ mà. Để chăm với cái đại khá đồ lăng. Lăng stè anh đi. Cho anh đi miên light mà đây. I'll take this part off. Hả? Huh? Take it again. Oh, the paper. The paper. Ô, này hộp này. Này, này, này. What? It's just a filter. Oh, is the other side first? Oh, that side first. There we go. Yeah. There you go. Oh, sad, but... nó kẹo bỏ ấy cứ tụt ở dương mơ ờ nụ máu ai bao phở này just gotta peel this off eh oh you gotta peel it off or else gonna have bubbles okay especially with the heat how long that is trả lời đấy miên là phèo mình thiếu I think you took it off already. Oh.